សួស្តីអ្នកទាំងអស់គ្នានៅថ្ងៃនេះខ្ញុំនឹងនិយាយអំពីពិធីស្តីដណ្ដឹងនៅប្រទេសកម្ពុជា នៅពេលដែលមនុស្សប្រុសនិងមនុស្សស្រីស្រឡាញ់គ្នានិងចង់រៀបការជាមួយគ្នាគឺពួកគេនឹងប្រាប់ម៉ាក់ប៉ាទាំងសងខាងឲ្យដឹងឮ បន្ទាប់មកខាងគ្រួសារប្រុសនឹងទៅចូលស្តីដណ្ដឹងខាងគ្រួសារស្រី នៅពេលដែលចូលស្តីដណ្ដឹងគឺត្រូវមានបងប្អូននិងអ្នកជិតខាងដើម្បីចូលរួមហើយសម្លៀកបំពាក់ចូលរួមគឺស្លៀកពាក់ទៅតាមប្រពៃណីខ្មែរដោយស្លៀកហូលផាមួងជាធម្មតាពិធីចូលស្តីដណ្ដឹងធ្វើរយៈពេលមួយព្រឹកដោយខាងគ្រួសារប្រុសត្រូវយកផ្លែឈើខ្លះខ្លះមកជូនខាងគ្រួសារស្រីបន្ទាប់មកត្រូវអង្គុយជុំគ្នាជារង្វង់ដូចនៅក្នុងរូបភាពដោយខាងគ្រួសារប្រុសត្រូវនិយាយថាចង់បានកូនស្រីឲ្យរៀបការជាមួយកូនប្រុសរបស់ខ្លួនពេលនោះខាងគ្រួសារស្រីនឹងឆ្លើយយល់ព្រមឲ្យកូនស្រីរៀបការក្រោយពីនិយាយគ្នាហើយគ្រួសារខាងស្រីនឹងអញ្ជើញគ្រួសារខាងប្រុសបងប្អូននិងអ្នកជិតខាងញ៉ាំអាហារពេលថ្ងៃត្រង់ទាំងអស់គ្នាក្រោយមកកម្មវិធីបានបញ្ចប់ចុះនៅប្រទេសអ្នកការស្ដីដណ្ដឹងយ៉ាងម៉េចដែរអរគុណ厉害